អនុញ្ញាតគ្រប់នឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោយអស្ទះទស្សនភាពនៃកោះម៉ាល់ឌីវពិតជាស្រស់ស្អាតខ្លាំងគ្រាន់តែឃើញក៏ចង់ទៅហើយដែលលោកនីរតនានិងភរិយាបានបង្ហោះបន្ទាប់ពីមង្គលការបានបញ្ចប់ទៅដោយភាពសប្បាយរីករាយកាលពីថ្ងៃទី18ខែមករាឆ្នាំ2019កន្លងទៅថ្មីៗនេះតារាចម្រៀងដែលមានសម្លេងផ្អែមស្រទន់នីរតនាបានដឹកដៃភរិយាជាទីស្រឡាញ់ដែលទើបរៀបការហើយថ្មីៗទៅដើរលេងកំសាន្តនៅកោះម៉ាល់ឌីវដែលជាកន្លែងក្នុងក្តីស្រមៃរបស់ពួកគេគ្រាន់តែទៅដល់មិនបានមួយថ្ងៃផងស្រាប់តែនីរតនានិងភរិយាលាន់មាត់សរសើរស្ទើរតែមិនអាចរៀបរាប់អស់ពីទីនោះថាពិតជាស្រស់ស្អាតខ្លាំងណាស់សឹងតែមិនគួរឲ្យជឿចំណែកក្នុងថ្ងៃនេះនីរតនាក៏បានបង្ហោះរូបភាពជាច្រើនសន្លឹកដោយដែលបានសន្យាកាលពីយប់មិញដែលមើលទៅពិតជាអស្ចារ្យខ្លាំងណាស់ពេលបានឃើញនៅទិដ្ឋភាពនៃកោះម៉ាល់ឌីវនេះរួចមករហូតដល់ថ្នាក់អ្នកប្រើប្រាស់ Facebook ជាច្រើនលាន់មាត់សរសើរថាពិតជាស្រស់ស្អាតខ្លាំងណាស់ដូចជាឋានសួគ៌អញ្ចឹងចានេះគឺជារូបភាពថ្មីថ្មីទៀតដែលលោកនីរតនាបានបង្ហោះយើងឃើញថាទិដ្ឋភាពនៅក្នុងកោះម៉ាល់ឌីវគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនពណ៌ទឹកសមុទ្រយើងឃើញថាមានពណ៌ខៀវផ្ទៃមេឃយ៉ាងស្រស់ស្អាតតែម្ដងរីឯការរចនាផ្ទះគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនដោយគេបានធ្វើនៅលើផ្ទៃទឹកសមុទ្រពិតជាស្រស់ស្អាតប្លែកដាច់គេតែម្ដងលោកនីរតនាបានធ្វើការបង្ហោះនៅរូបភាពជាច្រើនជាមួយនឹងភរិយារបស់លោកនៅក្នុងកោះម៉ាល់ឌីវនេះដែលលោកបានរៀបរាប់ថាពិតជាស្រស់ស្អាតខ្លាំងដែលមិនអាចរៀបរាប់ពណ៌នីអស់នោះទេនេះគឺជារូបភាពដែលគាត់បានបង្ហោះជាបន្តបន្ទាប់ក្រោយពីរូបភាពកាលពីម្សិលមិញនោះបានបង្ហោះរួចម្ដងរួចទៅហើយពេលដែលយើងឃើញរូបភាពអស់ទាំងនោះគឺពិតជាចង់ទៅដើរលេងកំសាន្តនៅកោះនោះខ្លាំងមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា